ngày ní nè xin có tầng pi nè một mớ chật cha pre-wedding vậy tới anh tha năm nó bọn sợi nhom năm khói nhung có tha vàng năm ní kè mới bật có tật năm khỏi nhung mẹ thở lót dương nơi tật kê là hơn nè cha cái dương họ flirt khơi nha nó cái kê là hơn rồi sao ấy giấc ớt min đã gió có giấc ớt chỗ kè dương anh mới nhảy dầu đợt tha dương anh do cái mà ai chị từ sau là giới cho tật kê do ai tật kê do dương gì mình ta còn thay dương đi lại còn nạ tha mình do chi ní hay do chỉ ca ấy ca sao lái mà con hai nữ vậy tôi là ở kia ní chứ đi bị đinh mà này ai na tay sang khói xạ tiên mới than à kế ốc xá mẹ bực lại trên tay khẽ cứ nhôm tay để lực cho mình đừng lấy ốc bạ mà liệp đôi spy cái nào ở nãy nhỏ ban không tay nhôm thử cay do lên nó đại akp spy của nhôm ba lấy ốc bạ nâng đai vậy men nó kia còn đã lơ spy cứ tha tập chẹmแต่ốc nên lơ spy cái nó cứ miên phepกะโหลบัดsẽ cứ kp កំដៅថ្ងៃបានល្អខ្លាំងយ៉ាងបជាសម្រាប់លេខអុកប្រាក់គឺអត់ជំនួយអីសឯណាណអីជាប្រភេទសាច់លេខដែលការពារកំដៅថ្ងៃអញ្ចឹងគឺអត់ជំនួយអីសបានតែអ្នកគ្នានឹងទទួលបានស្បែកមួយដែលមានសំណើមភ្លឺថ្លាហើយសម្រាប់ការពារស្បែកវិញគឺល្អខ្លាំងអញ្ចឹងឲ្យតែញ៉បានខ្លុំពេលឲ្យដែលខ្លីក៏ខ្ញុំតែលើកអុកប្រាក់មកលាបហ្មងណអនៅពេលដែលខ្ញុំចេញក្រៅគឺខ្ញុំអត់ចាំបាច់ភ័យខ្លាចតែខ្លាចខូចស្បែករបស់ខ្ញុំអីខ្ញុំមានរបាំងការពារហើយអញ្ចឹងណានិយាយមែននិយាយទៅគឺសំខាន់ណាស់បើសិនជាអ្នកគ្នាចេញក្រៅអត់លាបគឺថាប្រឈមខ្លាំងមែនតើអីកំដៅថ្ងៃគឺខ្លាំងមែនតើហ្មងណបើបានលាបជាមួយនឹងលេខអុកប្រាក់នេះហើយមែនចាគឺទៅណាក៏ទៅដែរគឺថាជឿជាក់ហ្មងនេះជារូបរាងសម្លៀកបំពាក់ឬក៏ជាពណ៌ដែលគាត់ថតនៅមុខហូងណាអ្នកគ្នាមិនដែរស័ក្តិសមនឹងគាត់ពីរនាក់អត់និយាយទៅគឺថាស្អាតខ្លាំងមែនតើនេះជាស្នេហាដែលស្រឡាញ់គ្នា4ឆ្នាំអ្នកគ្នាចុងក្រោយគឺថាថតមុខហូងនឹងឯងអញ្ចឹងចិត្តមានដំណឹងល្អឆាប់នឹងឯងណាថតមុខហងខែនេះចោះសាកសម័យមួយអ្នកគ្នាតាខែណាដែលគាត់ភ្ជាប់ពាក្យគឺមានលាក់បាំងអីទេគឺថាគាត់ភ្ជាប់ពាក្យអ្នកគ្នាប៉ុន្តែអត់ដឹងថ្ងៃណាដែលពិតប្រាកដទេនិយាយទៅគឺសម័យពួកខ្ញុំក៏អត់តន់ដឹងដែរទៅ surprise ហ្មងហើយខ្ញុំនេះនិយាយថាដើរមកឡើងទាំងហក់ហ្មងអ្នកគ្នាអូយនិយាយមកអីកន្លែងថតរៀងឆ្ងាយដែរអញ្ចឹងប៉ុន្តែគ្រាន់មកដល់ភ្លាមមិនអារម្មណ៍គឺស្រស់ស្រាយមកសាទរបស់យើងគឺស្អាតខ្លាំងមែនតើហ្មងអ្នកគ្នាពេលដែលដើរមកដល់ភ្លាមគឺមានអារម្មណ៍ថាហត់ទៀតទេនេះឃើញខ្ញុំក្តៅគឺថាបក់ឲ្យប្អូនដែរអញ្ចឹងនេះគឺជាប្លង់ទី2ដែលគាត់ថតអញ្ចឹងអ្នកគ្នាបែបមច្ឆាអីអញ្ចឹងតែពណ៌ឡានគេក៏គេដាក់ពណ៌មច្ឆាដែរអញ្ចឹងហេតុអីបានរុករោងគេថតពណ៌មច្ឆាអ្នកគ្នាត្រូវអត់គឺថារៀបចំចេញទៅប្រាសាទថតដល់អ្នកគ្នាប៉ុន្តែខ្ញុំមកលើកសាប៊ូបេឡាណែនាំអ្នកគ្នាបន្តិចទៅសាប៊ូកក់សក់ដែលខ្ញុំប្រើជាប្រចាំថ្ងៃគឺខ្ញុំតែប្រើប្រាស់ជាមួយសាប៊ូកក់សក់បេឡាអ្នកគ្នាមានតាំងបន្ទន់មានថាអ្នកគ្នាលេងពណ៌សក់ច្រើនធ្វើឲ្យសក់អ្នកគ្នាស្ងួតបែកចង់ឡើងកែលម្អអីនឹងគឺថាល្អខ្លាំងមែនតើហ្មងជាពិសេសគឺថាដល់កូនសក់ច្រើនខ្លាំងមែនតើខ្ញុំប្រើជាប្រចាំថ្ងៃហើយមើលតែសាយសក់ខ្ញុំមកចាគៀបមូរងថ្ងៃព្រោះខ្ញុំប្រើកម្មវិធីអ្នកគ្នាប៉ុន្តែអត់មានអារម្មណ៍ថាសក់ខ្លួនឯងបែកចង់ឬក៏ស្ងួតអីទៅនៅតែមានសុខភាពល្អហ្មងខ្ញុំតែសាយសាប៊ូកក់សក់បេឡាមែនតើហ្មងខ្ញុំចង់បានជាមួយនឹងសក់ស្អាតតែសាយសក់រឹងមាំមានទម្ងន់ឲ្យប្រើប្រាស់ជាមួយនឹងសាប៊ូកក់សក់បេឡារបស់យើងបានណាឥឡូវគឺថាម្ចាស់កម្មវិធីគេមកដល់ហើយអ្នកគ្នានិយាយទៅយកគ្រឿង make up អីមកតែម្ដងពួកខ្ញុំនេះគឺថាមកដល់មុនគេដែលសាយរឹងចាម្ចាស់កម្មវិធីឥឡូវលោកថាយកមិញគឺបានគេងឯដោយសារគេអត់លក់រំភើបពេកអ្នកគ្នាសាក់ទីមើលថាឈុតរបស់បងអីលៀងថ្ងៃនេះគាត់ពាក់ពណ៌អីអញ្ចឹងណាពណ៌ដែលគាត់ស្រឡាញ់ហ្មងអញ្ចឹងអ្នកគ្នាដែលគាត់ដឹងពីបងលៀងគឺគាត់ដឹងថាគាត់ស្រឡាញ់ពណ៌និយាយទៅទឹកមុខគេគឺដើរមកគឺស្រស់ស្រាយទាំងគូហ្មងមែនគឺថាសោយសវាយពេញនឹងហ្មងអ្នកគ្នាខ្ញុំនេះមិនមែនជាម្ចាស់កម្មវិធីទេតែគាត់នៅតែរំភើបដាក់ខាងណាគឺលៀមរៀមដៃទៀតរៀមដៃនឹងពាក់អីគេណតែឥឡូវអត់ទាន់មានទេប៉ុន្តែថ្ងៃមុខប្រហែលជាអាចមានពួកគាត់ចាំថ្ងៃនឹងយូរហើយអ្នកគ្នាគាត់ស្រឡាញ់គ្នាយូរឆ្នាំដែរហើយត្រូវនេះគឺបានមកដល់ហើយនិយាយទៅគឺថា surprise ហ្មងណាជាប្រចាំថ្ងៃគឺខ្ញុំតែប្រើប្រាស់ជាមួយនឹងសាប៊ូកក់សក់បេឡាហ្មងអ្នកនរគ្នាទៅមកសាឡនលឹកណាគឺថាវិចមកតាមខ្លួននេះដោយសារខ្ញុំត្រូវកក់ជាប្រចាំហើយអ្នកនរគ្នាមកតែសាច់សាប៊ូទៅក៏គួរឲ្យចង់កក់ដែរសំខាន់គឺថាពពុះច្រើនខ្លាំងមែនតើហ្មងអ្នកនរគ្នាអញ្ចឹងសម្រាប់អ្នកគ្នាចង់បានជាមួយនឹងសាប៊ូកក់សក់មួយដែលល្អប្រើឲ្យឃើញផលពិតណាអាចសាក់ប្រើប្រាស់ជាមួយសាប៊ូកក់សក់បេឡារបស់យើងបានមានទាំងកក់មានទាំងអប់ណាបងដែលគាត់មានបញ្ហាតែសាច់សក់ខូចបែកចងលេងពណ៌សក់ច្រើនធ្វើឲ្យសក់គាត់ស្ងួតអីហ្នឹងនិយាយទៅគឺល្អខ្លាំងមែនតើហ្មងជាពិសេសសក់ដែលល្មមឡើងកែឡើងអីហ្នឹងនិយាយទៅល្អខ្លាំងណាស់អ្នកគ្នាហើយបាននិយាយពីអប់សក់វិញមិនមែននិយាយទៅអប់សក់ម្ដងដូចស្ប៉ាសក់ម្ដងអញ្ចឹងទន់ដល់រហ័សឡងហ្មងសំខាន់ណាស់ធ្វើឲ្យតែសាច់សក់របស់យើងរឹងមាំនិយាយទៅគឺថាល្អខ្លាំងមែនតើហ្មងហើយបាននិយាយពីកូនសក់របស់ខ្ញុំគឺដុសច្រើនខ្លាំងមែនតើហ្មងបើតែអញ្ចាំខ្ញុំគឺដឹងហើយនិយាយទៅគឺចេញកូនសក់មកហ្មងហើយសក់ចេញមកគឺថាមានទម្ងន់ហ្មងណាអ្នកគ្នានិយាយទៅគឺថាល្អខ្លាំងមែនតើហើយនេះនៅពេលដែលគៀបសក់ហើយអ្នកគ្នាអូយសក់និយាយទៅគឺថាទន់មែនតើហ្មងណាសំខាន់ខ្ញុំគៀបតែសាអ្នកគ្នាបន្តឡើងថងភ្លឹងពេញហ្នឹងហ្មងនិយាយទៅសាប៊ូកក់សក់បេឡាមួយនិយាយទៅល្អខ្លាំងណាស់អ្នកគ្នាមិញកាញ់លក់អត់ជំមិញមែនហ្នឹងហើយជំមិញគេលក់ធម្មតាហើយមិនដែរឡើយឈប់លាក់បងប្អូនណាគឺសម្រាប់មកថតរូបអីគេថតរូបដាក់មុខរោងខ្ចប់ពីមុខរោងខ្ចប់ពីប៉ុន្តែអត់តប្រាប់តែខែណាណោះគេគាត់ថាចិត្តមែនតើណៃនិយាយទៅគឺស្ងាត់ឆ្លាញ់គេយូរឆ្នាំដាក់មកក្តាំងថតមុខរោងអីអញ្ចឹងណាអ្នកគ្នាឥឡូវគឺថាកូនកំមុំរបស់យើងពងតែ make up ឯណាបើអើយម៉េចនិយាយទៅគឺឈប់លេងអីចាចាត្រូវអត់ថតមុខរោងនិយាយទៅលក្ខណៈថាដល់ដំណាក់កាលនេះហើយលក្ខក៏លក្ខអត់ចិត្តដែរ
hai mươi bông ôn tia thời trờn có chọn đơn thời gian mà thợ ấy cho ngã có được tham tam mơ mộng này cao na trên video trai giải hát mà thọt bê phở có trong tam đan mơ mộng là lời cứ tha ban màu mơ nè cho nó cái chả mới cho tầng ở kia vậy ta cứ tha chốt cứ cái pin chất cái sành mỏng nó ở kia ôi đang ta chân máu ăn pana cu nâng á lời dâm xong lược này nôm cho mùi nâng ân để đi mang tính nó ở ân để đi mang đi bắt tay chui khang nó ở kia xem đẹp cap đó tham một post đằng đa cao xịt chui cho rồi đó kho là trang crom post bay một đại khôi ngô miên phim dư đôi trang môn là dù ấy nó dạ pp để bay mau rồi có bắt mà dục tôi plư của bạn xong này là đong tên là comment bàn ha bay một sai nghe rồi còn hôm không sợ áp ấy nó snap chơi bay một dây thề cứ tha chui khang mình tên bị xe với thưa ở capra skin care dùng để chăm ngày cái là vợ là lang vinh nhỏ mà tập hiệp đó khang bị xe rồi bom mai anh này đi chia rồi một mua đai mình tròn kia bay một con tơ mình sau tập hiệp là chơi việc khang đa tham một post cao xịt ca làm skin về đây nọ khi mà sầm nám chơi cùng đường bay chui ấy so thla sầm nám bay hấp tăng nay năng đồ lồ chia hiệp cha này bay một mỏng nọ mà trong ban bay một quay đại xã so plư thla đồ lồ hấp tăng nay ai pra cho mùi anh này đi mà ba khay kẹp Shopee á còn nãy trong Shopee đây vẫn tay ót cu mi thương vậy chơi cứ dơ mà mớ nè miên cú kẹp Shopee nè ọt cú dơ đâu cú mình thầy cái đó một hốt anh nó cái này nói tại miền Cam bị thi mà đon vậy tới mình tha đo khai na te cứ tham mà họ kia màไอ้สารนี้คือบัตรบองสลามันเนี่ยได้สร้างกอดเมียนอ๋อพี่เด็กก็จะนอนเนี่ยอ๋อแต่ท่าขนมกรมมันเนี่ยเมียนการไปที่เองจังคือท่าโสดได้โสดเชิงคือมาจุ่มคือเนี่ยมองเนี่ยอ๋อคือท่าแต่ดอกขาดนาคือท่าตังดำเห็นพอตะเมียนปุยมเตี้ยปุกอแต่ทอดในขนมประสาทได้แต่อ๋อคือที่เมื่อตะกอดทอดในประสาทอีกแล้วสมัยแต่ยมนี่ก็รังจำรูปจังมาได้แต่ประสาทเป็นแน่นอนสมัยนอนจมูกดังสบู่ก็สอบใบลานติเนี่ยอ๋อคือเนี่ยสมัยอ๋อคือจังมันจมูกดังสอบสะอาดแต่ใส่สะเมื่อใดเรื่องมัวกระห้าอ๋อคือไอ้ปลาจมูกสบู่ก็สอบใบลานไว้ยังสบู่ก็สอบไว้ยังคือมีตั้งประต้นเป็นตั้งเกาะอ๋อแต่คือมีอ๋อคือสู้ยมเพียงช้อนได้ตาสะไว้ยมปลาจมูกดังสบู่ไอ้เก๋ก็ยมปลาจมูกสบู่ก็สอบใบลานอ๋อคือเล่นปอสอบเฉินหรือก็เป็นปัญหาลังแกละหมอไอ้นั่งก็คือท่ามาเกาะสอบจมูกสบู่ก็สอบใบลานคือละออคลั่งเหมือนกันใส่สะไว้ยมก็คือท่าเก็บรอทั้งไงมูรอทั้งไงอ๋อคือตาเป็นปัญหาตาเพยคลาสะไอ้เต้แต่สะไอ้ยมเป็นสบู่ก็สอบมวยด่านละอ๋อแต่ช่วยการเปียยมไม่อ๋อคือแต่คือยมตาจะเกาะเจ็บประจำไงมองให้บ้านใหญ่ปีประต้นสะไว้เนี่ยคือท่าก็ออกคลั่งเหมือนกันมองอ๋อคือใส่ประต้นสะให้คือท่าโดยสปาสะมาดมอ๋อเนี่ยจังมันจมูกใส่สะมวยด่านสะอาดสะเรื่องมัวโดนสะโกนสะเฉินไอ้นั่งไงมาปลาจับจมูกดังสบู่ก็สอบใบลานไว้ยังบ้านนะ